Wow. អត់ចាំទៅរាជវាំងទៅធ្វើសមាធិឲ្យទៅធ្វើសមាធិធ្វើសមាធិមិនកើតចិត្តវាអត់នឹងដោយសារលឺតាពាក្យថាម្ចាស់បងឆាប់ត្រឡប់មកវិញអូនចាំលឺតាពាក្យហ្នឹងអញ្ចឹងអង្គុយសមាធិតែសមោលរូបភាពរបស់នឹងបទកលញ្ញាណនេះវាចេះឃើញនៃអញ្ចឹងទទួលព្រះអង្គវិញថាព្រះអង្គខ្ញុំព្រះអង្គសមាធិមិនកើតទេចិត្តនឹកឃើញតែរូបនាងហ្នឹងបងសួរនាងស្អាតទេបងពិតព្រះអង្គស្អាតស្អាតណាស់តើតែលឺស្អាតណាស់ព្រះអង្គចង់ឲ្យប្រៀបធៀបតើតើស្អាតណាស់នឹងជាមួយនឹងស្អាតគេទេវតាវាមិនដែរតើយើងឃើញអីវ៉ៃអីវ៉ាន់រាល់ថ្ងៃដែលឃើញទំនើបណាស់ហ្នឹងមិនស្មើនឹងវត្ថុទិព្វនៅខាងឋានលើទេអញ្ចឹងពេលដែរព្រះអង្គឃើញអញ្ចឹងព្រះអង្គគិតថាអញ្ចឹងឲ្យទៅមើលអាកន្លែងស្អាតលើហ្នឹងប្រាក់បារមីព្រះអង្គចាប់តដៃនុនពឹបហោះទៅមកព្រិចភ្នែកដល់ឋានសួគ៌ទៅដល់នោះឃើញបវរកញ្ញាទេពអប្សរនោះដល់តឃើញឯនោះសួគ៌នុនមិនទៅទេពអប្សរនោះស្អាតអត់ស្អាតព្រះអង្គស្អាតចុះនាងពតិកលចាន័យមិនដែរបើប្រៀបធៀបទេពអប្សរនិងនាងពតិកលចាន័យនាងពតិកលចាន័យមុខដូចស្វាអីណែនេះយុវជនបរោះហ្នឹងក៏ចឹងដែរណែសុំតោសទៅណាបើបានប្រពន្ធហើយនៅជាមួយគេទៅកុំដល់តែមានស្រីណាស្អាតគេតុបតែងលេចកើតធ្វើមុខមាត់ណានេះវាទៅជាពុនឯងដូចស្វាកុំមកទៅណាកុំទោះដូចស្វាមិនដូចស្វាក៏គង់តែចាស់ជរាព្យាធិមរណៈទៅទេមើលលោកយាយមើលនៅខ្ញុំមើលពីក្មេងហ្មិចហើយឥឡូវហ្មិចចាតបីយើងមើលរូបពីក្មេងស្អាតក៏ដោយក៏គង់តែទៅដូចគ្នាអញ្ចឹងវាគង់តែចាស់ដូចគ្នាទេកុំចោលគ្នាអីកុំតរោអ្នកផ្សេងក្តីអ្នកផ្សេងហ្នឹងក៏គង់តែចាស់ហើយវាគង់តែដូចស្វាដូចតែគ្នាហ្នឹងឯងមិនចឹងអញ្ចឹងពេលហ្នឹងព្រះអង្គបញ្ជាក់ថាបនុនចង់បាននារីទេពអប្សរនៅនឹងនុនត្រូវធ្វើធម៌ឲ្យបានសម្រេចដល់អញ្ចឹងចិត្តចង់បានផ្លេចនាងនោះបាត់តែផ្លេចបតិកលយ៉ាងណៃនោះបាត់ចង់បាននារីទេពអសរដែលស្អាតឃើញនេះចិត្តលោភលន់ជាប់ជាពាក់នឹងព្រះអង្គសម្ដែងរឿងនឹងល្អណាស់ដូចខ្ញុំលោកឧទាហរណ៍មិនសមមិនបានបញ្ចប់ខ្ញុំបញ្ចប់ឲ្យដូចអង់គ្លីមៀលទាំងអង់គ្លីមៀលដែលសម្លាប់គេច្រើនដល់មកអង្គុយសមាធិអង្គុយអត់ស្ងប់ទេវាចេះតែលឺសំឡេងតែខ្ញុំនិយាយថាសមោលអតីតវាមកលងហើយនឹងអីនឹងរឿងអនាគតវាមកអូសទាញទៅចឹងអាពីនឹងឯងធ្វើចិត្តយើងអត់ស្ងប់ទេចឹងដល់អង់គ្លីសមេលអង្គុយឬសូតតែសំឡេងស្រែក